ស្រួលនៅស្រួលពោះស្រស់ស្រាយបាយយើងអារម្មណ៍ព្រៃខ្លាចឆោតតែកឆោតជើងក៏ត្រូវខ្មែរយើងរត់ទៅរត់មកគ្រប់ទឹករឹករឹករឹកឈឺឈឺនៅស្រុកឯងសបាយហេហាសបុបនកាមដល់គេម្ដងយើងអាឡាត់ក្ដុកក្ដាប់ម្ដងលែងម្ដងជើងក៏ត្រូវខ្មែរយើងរត់ជួរត់គូគ្រប់ទឹករឹករឹករឹកឈឺឈឺរំទេរំទេមានគំនិតកើតទូតម្លាក់កូនឲ្យពូពោះបីសិនទេខ្ញុំជាផ្ញើជូនបងអូនក្នុងក្រៅស្រុកយើងអីលើក្រុមស្រុកហេហានៅស្រុកឯខាននេះក៏សែនស្រួលនៅស្រួលពោះស្រស់ស្រាយបាយយើងរំលឹកខ្លាំងកញ្ចក់តែកញ្ចក់ជើងក៏ត្រូវខ្មែរយើងក៏រំជើងក្រោមគូគ្រប់បកឬព្រឹកព្រឹកបាទសូមជួយសុំបងអូនជាវីដេអូចូលរំលឹកសម្បត្តិទាំងអស់គ្នាផងដែរបាទនៅស្រុកឯខាននេះក៏សែនស្រួលនៅស្រួលពោះស្រស់ស្រាយបាយយើងអរ៉ាប់ពេកខ្លះក៏ឆោតតែក៏ឆោតជើងក៏ត្រូវខ្មែរយើងក៏រត់ទៅរត់មកគ្រប់បកឬព្រឹកព្រឹកឈឺឈឺនៅស្រុកឯសបាយហេហាសបុបនកាមដល់គេដល់យើងឡាក់ក្នុងក្តាមម្ដងតែម្ដងជើងក៏ត្រូវខ្មែរយើងក៏រត់ជួរត់គូគ្រប់បកឬព្រឹកព្រឹករំទេរំទេមានគំនិតកើតទូតម្លាក់កូនឲ្យពូពោះបីសិនទៅខ្ញុំជាផ្ញើជូនបងអូនក្នុងក្រៅស្រុកយើងអីលើក្រុមស្រុកហេហានៅស្រុកឯខាននេះក៏សែនស្រួលនៅស្រួលពោះស្រស់ស្រាយបាយយើងប្រាប់លេខឡើងកញ្ចក់ដាក់កញ្ចក់ជើងក៏ត្រូវខ្មែរយើងក៏រត់ជួររត់គូគ្រប់ពួករឿងព្រឹងឈឺឈឺ